អរលោកអ្នកនាងជាទីគោរពគេហទំព័រ finance.yahoo.com បារីកាយដឹងថាប្រទេសកម្ពុជាទទួលបានចំណាត់ថ្នាក់ទី14ជាប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់ខ្លាំងបំផុតនៅក្នុងពិភពលោកនាឆ្នាំ2023នេះប្រទេសកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសកំពុងអភិវឌ្ឍដែលរំពឹងថានឹងមានសេដ្ឋកិច្ចលូតលាស់ខ្លាំងបំផុតទាំង16ប្រទេសនៅក្នុងឆ្នាំ2023នេះដែលឈរនៅចំណាត់ថ្នាក់ទី14នេះបញ្យងតាមសេចក្តីរាយការណ៍របស់គេហទំព័រ finance.yahoo.com កាលពីចុងសប្តាហ៍មុនគេហទំព័រ finance.yahoo.com បានរាយការណ៍ថាផលិតផលនៅក្នុងស្រុកសរុបហៅកាត់ថា GDP របស់កម្ពុជាមានទំហំ 26.96 លានដុល្លារនៅក្នុងឆ្នាំ2021ហើយសមភាពកម្លាំងទិញហៅកថា PPP បានកើនឡើង75,000,000,000ដុល្លារកត្រឹមដំណាច់ឆ្នាំ2022កម្ពុជាបានបង្ហាញសញ្ញានៃការស្ទុះងើបសេដ្ឋកិច្ចឡើងវិញបន្ទាប់ពីជំងឺរាតត្បាត COVID-19 ដែលមានកត្តាជំរុញជាប្រចាំរបស់ខ្លួនពោលគឺការនាំចេញទំនិញផលិតកម្មនិងទំនិញកសិកម្មបានស្ទុះងើបឡើងវិញពេញលេញនៅក្នុងឆ្នាំ2023នេះសេដ្ឋកិច្ចកម្ពុជាត្រូវបានរំពឹងថានឹងកើនឡើង 5.8%ដែលជាមួយនឹងកំណើននេះកម្ពុជាឈរនៅចំណាត់ថ្នាក់ទី14នៅក្នុងចំណោមប្រទេសកំពុងអភិវឌ្ឍ16ផ្សេងទៀតដែលមានសេដ្ឋកិច្ចកើនឡើងខ្លាំងបំផុតនៅក្នុងពិភពលោក finance.yahoo.com បានឲ្យដឹងទៅថានៅក្នុងឆ្នាំ2022សេដ្ឋកិច្ចពិភពលោកបានប្រឈមមុខនឹងបញ្ហាធ្ងន់ធ្ងរជាច្រើនរួមទាំងជំងឺរាតត្បាត COVID-19 សង្គ្រាមនៅអ៊ុយក្រែនដែលនាំឲ្យមានវិបត្តិស្បៀងអាហារនិងថាមពលអតិផរណាខ្ពស់ការរឹតបន្តឹងបំណុលនិងគ្រោះអាសន្នអាកាសធាតុបញ្ហាប្រជុំទាំងនេះបានប៉ះពាល់ដល់ប្រទេសកំពុងអភិវឌ្ឍខ្លាំងបំផុតដសារប្រទេសទាំងនេះគឺពឹងផ្អែកទៅលើឥណទានសកលដែលមានតម្លៃថោកដើម្បីជំរុញកំណើនសេដ្ឋកិច្ចទោះជាយ៉ាងណាប្រទេសជាច្រើននៅក្នុងបញ្ជីប្រទេសកំពុងអភិវឌ្ឍដែលមានសេដ្ឋកិច្ចកើនឡើងខ្លាំងបំផុតនៅលើពិភពលោកនេះបានធ្វើពិពិតកម្មសេដ្ឋកិច្ចរបស់ខ្លួននិងកាត់បន្ថយនៃការពឹងផ្អែករបស់ពួកគេទៅលើវិស័យតែមួយដូចជាប្រទេសចិននិងឥណ្ឌាដែលបានធ្វើពិពិតកម្មផ្នែកផលិតកម្មនិងសេវាកម្មប្រទេសរវត្តដែលមានការរីចម្រើនគួរឲ្យកត់សម្គាល់នៅក្នុងការអភិវឌ្ឍវិស័យទេសចរវិស័យ ICT និងវិស័យផលិតកម្មខណៈដែលក៏វិនិយោគលើវិស័យអប់រំនិងហេដ្ឋារចនាសម្ព័ន្ធដែលជួយឲ្យមានអត្រាកំណើន GDP កើនឡើង 8% នៅឆ្នាំ2022ការបង្កើតបញ្ជីប្រទេសកំពុងអភិវឌ្ឍដែលមានសេដ្ឋកិច្ចកើនឡើងខ្លាំងបំផុតនៅលើពិភពលោកនៅក្នុងឆ្នាំ2023នេះមានមូលដ្ឋាននៅលើនិយមន័យរបស់មូលនិធិរូបិយវត្ថុអន្តរជាតិហៅកថា IMF សម្រាប់បណ្ដាប្រទេសកំពុងអភិវឌ្ឍហើយបានដាក់ចំណាត់ថ្នាក់ប្រទេសទាំងនេះដែលផ្អែកទៅលើការព្យាករណ៍អំពីកំណើនសេដ្ឋកិច្ចប្រចាំឆ្នាំ2023ដោយមូលនិធិ IMF ប្រទេសដែលមាន GDP តិចជាង1,000,000,000,000ដុល្លារមិនត្រូវបានរាប់បញ្ចូលនៅក្នុងការគណនានេះទេដោយសារតែប្រទេសទាំងនោះត្រូវបានគេចាត់ទុកថាមិនមានភាពសំខាន់ផ្នែកសេដ្ឋកិច្ចនៅក្នុងកម្រិតពិភពលោកទោះបីជាប្រទេសទាំងនោះកំពុងអភិវឌ្ឍនៅក្នុងល្បឿនលឿនក៏ដោយបញ្ជីនេះក៏ត្រូវបានបង្កើតឡើងដោយផ្អែកជាចម្បងទៅលើទិន្នន័យពីធនាគារពិភពលោកផងដែរយោងតាមគេហទំព័រ finance.yahoo.com ប្រទេស16ដែលរំពឹងថានឹងមានកំណើនសេដ្ឋកិច្ចលូតលាស់ខ្លាំងនៅឆ្នាំ2023នេះរួមមានប្រទេសអូហ្គង់ដាជាប់ចំណាត់ថ្នាក់ទី16គឺ 5.7% វៀតណាមទី15 5.8% កម្ពុជាទី14 5.8% ឥណ្ឌាទី13 5.9% ហ្វីលីពីនទី12 6% បេណាំងទី11គឺ 6%
1% Nise ទី 10 គឺ 6.1% Ethiopia ទី 9 គឺ 6.1% Oranda ទី 8 គឺ 6.2% Cote d'Ivoire ទី 7 គឺ 6.2% សាធារណរដ្ឋ ប្រជាធិបតេយ្យ Congo ទី 6 គឺ 6.3% Fiji ទី 5 គឺ 7% Maldives ទី 4 គឺ 7.2% Senegal ទី 3 គឺ 8.3% Libya ទី 2 គឺ 17.5% Guyana ទី 1 គឺ 37.5%